everyone and ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា បាន មក ចូល admin ទៀត ហើយ ជាមួយ នឹង ការ update ព័ត៌មាន ថ្មី របស់ Wang Jibo និង Sao Chan ចឹង នៅ ក្នុង video នេះ ផង ដែរ admin នឹង update អំពី សកម្មភាព ប្រចាំ ថ្ងៃ របស់ Yi Chan របស់ យើង ផង ដែរ ចឹង ចង់ ដឹង ថា តើ Wang Jibo និង Sao Chan ក្នុង ថ្ងៃ នេះ មាន អ្វី ដែល update ខ្លះ តោះ ទៅ មើល ការ update ថ្មី ទាំង អស់ គ្នា let's go នៅព្រឹកថ្ងៃទី 6 ខែ 10 ឆ្នាំ 2022 នេះ សាវ ចាន បាន រៀបចំ ចេញ ពី សន្តិការ ដើម្បី ទៅ ធ្វើ ការ ផង ដែរ បន្ទាប់ ពី ការ ធ្វើ ខូក កណាត ហើយ យប់ មិញ ដែរ នេះ ជា ថ្ងៃ ទី 1 ដែល គាត់ ចូល វ័យ 31 ឆ្នាំ អញ្ចឹង ឃើញ ថា ចាន កើ ពិត ជា អាសា ព្យាយាម យាម ខិត ខំ ប្រឹង ធ្វើ ការ ខ្លាំង មែន ទែន ទោះ ថ្ងៃ ពិសេស របស់ ខ្លួន ឯង ក៏ អត់ សូម ច្បាប់ ឈប់ សម្រាប់ ដែរ ទាំង អស់ គ្នា ហើយ អ្វី ដែល សំខាន់ បំផុត ទៀត ហ្នឹង គាត់ មើល សម្គាល់ ការ ដើរ របស់ កើ យប់ មិញ មិន ដឹង ជា ដាក់ អស់ ប៉ុន្មាន ទេ ទាំង អស់ គ្នា អើយ ដើរ ដូច ដើរ ត្រង់ ផ្លូវ សអ តើ ចូល ឡាន អូខេ ហើយ នេះ គឺ ជា សកម្មភាព ថត ដែល ចាន កើ រង ចាំ នៅ ឈុត របស់ គាត់ ចូល ថត ផង ដែរ សម្បី តែ ការ ឈរ ចាំ ខាង ក្រៅ នឹង គូ ឈូ ដែរ ទាំង អស់ គ្នា ហើយ នៅ មិន ស្ងៀម ទេ មាត់ នឹង ជិប បេះ ដូង ផង ឈរ រាំ ផង ហាត់ ប្រាណ ផង យប់ ថ្ងៃ birthday មិនដឹង ជា កើ ទៅ ដល់ ណា ខ្លះ ទេ ទាំង អស់ គ្នា អើយ បាន ដល់ ថ្នាក់ ផឹក ឡើង ងើប មក ធ្វើ ការ ហាត់ ប្រាណ យ៉ាង នេះ នេះ Okay, hi សម្រាប់ ថ្ងៃ នេះ ផង ដែរ GQ ក៏ បាន update រូប របស់ Jibo មួយ សន្លឹក ដែល ការ update នោះ GQ បាន បញ្ជាក់ ការ ចេញ ផ្សាយ ទស្សនាវដ្តី របស់ ខ្លួន នៅ ក្នុង ខែ តុលា នេះ ដែល លើ រូប របស់ Wang Jibo នោះ មាន សរសេរ អក្សរ ថា Wang Jibo ខ្ញុំ ចំណាយ ពេល សិក្សា បន្ថែម ហើយ នៅ ក្នុង នោះ ផង ដែរ ក៏ មាន បុគ្គល ដែល ជា fashion blogger គាត់ បាន post រូប Jibo ជា ច្រើន ដែល ក្នុង នោះ មាន ការ សរសើរ ពី ការ ស្លៀក ពាក់ របស់ Wang Jibo នឹង style របស់ Wang Jibo ផង ដែរ អញ្ចឹង ចង់ ដឹង ថា តើ Wang Jibo នឹង មាន អ្វី ដែល ប្លែក ហើយ ថ្មី សម្រាប់ គម្របទស្សនាវដ្តី GQ នេះ ដែល គាត់ នឹង បង្ហាញ នៅ រឿង movie ថ្មី របស់ គាត់ គឺ Animus ផង ដែរ អញ្ចឹង បង ប្អូន ទាំង អស់ គ្នា កុំ ភ្លេច រង់ ចាំ មើល Jibo ជាមួយ នឹង ការ update ថ្មី ទស្សនាវដ្តី GQ នា ពេល ឆាប់ នេះ ផង ដែរ ហើយ ក្នុង ថ្ងៃ នេះ ផង ដែរ Jibo official ក៏ បាន update រូប របស់ Jibo នៅ ក្រៅ ឆាក ដែល រួម នៅ strip dance ប៉ុន្មាន សន្លឹក ផង ដែរ មើល ឲ្យ ពិត ជា សង្ហា ខ្លាំង មែន ទែន ទាំង អស់ គ្នា តែ អ្វី ដែល admin ចាប់ អារម្មណ៍ នេះ គឺ ក្បាច់ Jibo តែ ម្ដង ក្បាច់ នេះ មិន ដឹង ជា ហៅ ថា ក្បាច់ ស្អី ទេ ទាំង អស់ គ្នា ស្រដៀង ក្បាច់ បកង បន្តិច អី បន្តិច មក ទេ នេះ អូខេ អញ្ចឹង សម្រាប់ ការ update video ថ្មី នេះ មាន តែ ប៉ុណ្ណឹង ទេ ទាំង អស់ គ្នា សង្ឃឹម ថា បងប្អូន ទាំង អស់ គ្នា មើល ឲ្យ នឹង ពេញ ចិត្ត thank you everyone for your watching this video about Sao Chan and Wang Jibo daily update today hope you can enjoy this video and see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា